ាសួស្ដីលោកគ្រូទាំងគូនសិស្សនិងគូនស្វាហើយនិងគូនសិស្សដែលមើលទៅតាមមើលវីដេអូបាទអញ្ចឹងថ្ងៃនេះយើងលំហាត់យើងគឺការបូកទាំងទង្គន់និងទាំងទង់រើគូនសិស្សហាមើលការបូកបាទចេះបងនិយាយថាលេខនេះមានទង់ពាន់រាយដល់100ពាន់លេខនេះមានតែទង់100រាយដល់100អញ្ចឹងយកតែក្បាលនេះមកបូកទេដល់10អត់មានបូកទេគឺ0 0គឺស្រួលហើយបាទទង់ពាន់នេះបូកទៅ7ទេអត់មានទង់100មានទង់10ក៏អត់មានទង់រាយអត់និយាយគឺចូលទៅទាំងអត់តោះអញ្ចឹងទី1 5,000 បូក3ពុះបូក3អី300អញ្ចឹង5,000បូក300 8,300 5,000 300អត់ពាក់ពាន់ទុំពាន់ទេពីព្រោះទុំនេះទុំអីទុំ100អញ្ចឹងបូកចុះទុំ100 3មក0 3អញ្ចឹងបាន5,000 300អត់លោកគ្រូហៅកូនញ៉ាំញ៉ាំដល់ណាដល់តកតា600បូក3,000បានណាគាត់អរគុណទូខ្លាំងណាស់300 500ដល់ត្រីនេះ4,000 បូក1,000មក500អា4,000ប៉ុណ្ណាគឺតុងពួនណាកូនណាអញ្ចឹង4បូក1 500អញ្ចឹងកូនអត់ធ្វើរួចហើយលោកគ្រូហៅសួរឡើងវិញតើឆ្លើយដូចយើងគិតមិនទៅអត់នេះទៀតណាបងប្អូនបានទេណាអញ្ចឹងកណ្ដាលទី4 500បូក1,000បាទអញ្ចឹងធ្វើ1,500អត់ទេខ្ញុំធ្វើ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 តែខ្ញុំនិយាយទេតែទុំគាត់3 1 6ចឹង3 0 0 6 1គាត់ទៅវា6 0 0អរគុណឥឡូវមកមើលកិច្ចការផ្ទះលោកគ្រូបញ្ចូលកិច្ចការផ្ទះលោកគ្រូអត់ទេទេតែកូនឆ្លើយចឹងហ៎ទៅវិញកូនទៅទេវាទៅទៅណាតែមើលតែចាំឲ្យគិតទៅដូចពេលគ្រូមើលអត់ឥឡូវលោកគ្រូទុកងូមួយឲ្យគេណាគិតឥឡូវទុកពីគ្នាតែមកបាទ6,000មក1,000 7,000អត់ត្រីនេះ2,000មក4,000បាទអត់តោះអត់តោះអត់អត់ឲ្យគាត់តាមរើចាំទៅអឺនេះតែពួកគាត់ដែរឲ្យញយមក5,000កូនមែនមែន5,800ត្រូវ5,800អរគុណតោះបត់ទៅណាទី5អរណាស់4,200រយលោកគ្រូសុធារារាមវិញ5,000បូក800ស្រួលគាត់អត់តាក់តងទៅ1,000នេះគាត់ទៅ5,800បាទរួមទៅលើ5,800គូអូអឺចាក់ក្បាល1,000បូក200 4,200អរណាស់ចាប់គឹមជុំ3,000បូក500 3,000បូក500 3,500អរគុណអរនេះចា៦,000 6,000បាទ6,000
4200 4200 ទេណា3500អរគុណ3800រយអរគុណសួស្តីបងសិនអរគ្នាសួស្តីលោកគ្រូអរគុណតើឥឡូវយើងមករៀនមកតាមដានមកគិតជាមួយលោកគ្រូជាពិសេសគុំគុនដែរគុំគុននេះទាំងឡាយណាដែលមើលបាទមកពីយកឲ្យចេះតាចាំគុំមើលលំខាន់គ្នានេះគឺដូចបកឲ្យបន្តិចព្រោះដោយសារយើងមានយូរចូលវិសាថ្មីហ្នឹងណាដូចនៅរៀនទី2ពួកយើងរៀនទឹកជួរដីចាប់តាប់ត្រូវហើយជួរដី2 2 2 2 3 3 2 2 2 4ត្រូវពួកយើងខុស2 3 4ចំនួនមែនណា3 3 2ចំនួន3 3 3ចំនួន4ត្រូវវាអត់ហើយវាជួរជួរនេះតាមណាលេខអាចគោកជួរដីបានទីទៅវាលេខគត់ឬក៏លេខជួរមកដល់ពេលណាប្រវត្តិលេខតាមនិយមធ្វើជួរនេះគុំទៅឈើបាទគុំនោះមកចៃអត់ចឹងគុំខាងតាមមកគ្រូគុំណាបោ2ចំនួនបោ2ចំនួនបាទជួរទី1ជួរទី2ជួរឈើជួរឈើបាទលោកគ្រូបញ្ជាក់ឲ្យគុំស្គាល់ថាហ្នឹងជួរឈើជួរនោះគេមកតាមជួរឈើ2ទៅតែពីស្ទុំនេះកន្លែងខ្លះក៏មិនស្ទុំដែរណាប៉ុន្តែវាអត់លើស2ស្ទុំវាអាច1វាអាចពីតែវាអត់លើស2ទេអញ្ចឹងសម្រាប់ត្រឹម2ទៀតទៅគ្មានត្រាទុកគ្មានត្រាទុកខ្ញុំនឹងខ្វែងខ្លួនផងតែនេះអញ្ចឹងកូនមើលលោកគ្រូបញ្យលអញ្ចឹងកូនលោកគ្រូបញ្យលរាល់ត្រង់អញ្ចឹងដល់រាល់ត្រង់អញ្ចឹងតាមបែបមកធ្វើម៉េចគួរស្ទាយត្រូវតាមតោះនេះពីទុកអត់ប្រហែលខុសទេព្រោះវាតែ2តែត្រូវទូនមិនអញ្ចឹងហីចាតាមទុកចាប់ពីអីចាប់ពី1ចាប់ពីទុំរៀងតោះទៅទុំដល់ទៅគុណ4បូក3នឹងធ្វើដៃហ្មង4បូក3ស្មើ3គុណធ្វើដៃ2ក៏បានដែរគុណធ្វើដៃ6ក៏បានដែរ4ហើយ5 1 7ឬគុណធ្វើដៃ4បូកខែម3ឃើញហ្មង3 2អញ្ចឹងក៏បានដែរយើងគួរធ្វើតាមអញ្ចឹងមួយបងប្អូនមួយបងប្អូនបាយបាទទៅកូនបាច់ចិត្តដល់ខាង8ហើយអញ្ចឹងតែទូលើទៅបង្ហាញពីខ្លួនដៃបើថែម1 8ឬក៏ធ្វើបើហ្មងក៏បានអឺ7បើថែម1 8ហ្នឹងបើថែប៉ុណ្ណាទៅយក7ទៅក្នុងចិត្តក៏បានដែរអញ្ចឹង5 8អរគុណដល់ប្រហែលគួរឲ្យកូនដល់ហាត់ធ្វើព័ត៌ពីខ្លួនដែរដល់ដល់ញ៉ាំដល់ញ៉ាំបងបីបងកោបបានណាគុនតាមតាមបាយត្រូវទៅនេះ
ថប3បូក81នេះគិតជាមួយគ្នាគាត់ណាបានបាយយើងចម្ងាយ9 4ដាក់មកទេតោះអឺកក្កដា24បូក64មកអីមក88ឆ្លាតខ្ញុំផ្លូវមកឡោះណាតោះអឺវឌ្ឍនា30បូក65ត្រឹមត្រូវដាក់ឈួង4លោក94បាទលោកគ្រូគឺស្មើ98 95 3អរគុណទាំងអស់គ្នាយើងគំនិតបាត់ឲ្យហើយធ្វើឲ្យរួចរាល់ឲ្យទៀងឡើងវិញផង